បាទសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះសូមណែនាំប្រិយមិត្តអំពីវិធីប្រើប្រាស់អេក្រង់ Notification នៅក្នុងកម្មវិធីចំណេះចបបាទបើអញ្ចឹងជាបឋមសូមប្រិយមិត្តចុចនៅលើរូបកណ្ដឹងនេះបាទអញ្ចឹងនេះគឺជាបញ្ជីនៃ Notification ទាំងអស់ដែលប្រិយមិត្តទទួលបានបាទអញ្ចឹងនេះគឺជា Notification នៅក្នុង account របស់ខ្ញុំតាក់ទងទៅនឹងអ្វីផ្សេងៗគឺប្រិយមិត្តអាចចុចនៅលើនឹងបានដើម្បីមើលព័ត៌មានលម្អិតឬក៏មើលធ្វើអ្វីផ្សេងៗទៀតបានបាទឧទាហរណ៍ថា Notification ទី1នេះគឺមានន័យថាការផុសការងាររបស់ខ្ញុំត្រូវបានគេ apply មកអញ្ចឹងខ្ញុំអាចចុចនៅលើហ្នឹងរួចហើយខ្ញុំចុចនៅលើពាក្យនេះទៅគឺពេលហ្នឹងខ្ញុំចូលមកមើលការងារដែលខ្ញុំបានផុសហើយនឹងព័ត៌មានផ្សេងៗតាក់ទងទៅនឹងការដាក់ពាក្យនិងចំនួនចុចមើលអ្វីផ្សេងៗតាក់ទងនឹងការងារមួយមុខហ្នឹងហើយបាទអូខេខ្ញុំសូមបកក្រោយវិញអញ្ចឹងតាក់ទងនឹងកន្លែងនេះគឺមានមនុស្សចុចនៅលើ like នៅលើអ្វីដែលខ្ញុំបានផុសនៅក្នុងអេក្រង់មាតិកាបាទអញ្ចឹងប្រិយមិត្តអាចធ្វើការមើលនៅលើនឹងបានទាំងអស់តាក់ទងទៅនឹង notification នៅក្នុងកម្មវិធីចំណេះចប់របស់យើងបានបាទសូមអរគុណសូមជម្រាបលាចាំជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត